់មានអសានខ្ញុំថាយើងនៅអំពីរបៀបនៃការថតយកបង្កាយយើងថតតែអង្គុយហើយយើងធ្វើតែអញ្ចឹងហើយសូត្រយើងថតវីដេអូយើងបានសូត្រសូមមកវានឹងចេញវេទមន្តហើយលោកបានចាស់ហើយយើងដល់ចៃទៅអូខេចឹងយើងដល់ចៃខ្លាំងមកโอเคទេបងប្អូនប៉ុណ្ណឹងយើងប្រកាសតវិញទាំងអស់គ្នាតើយើងធ្វើយ៉ាងម៉េចដើម្បីឲ្យយើងបង្កាយដោយបាក់បង្កាយមើលយើងមិនឃើញទីកន្លែងទីនោះអូខេតោះ let's go ជាមួយកម្មវិធី CapCut បងប្អូនអូខេទេបងប្អូនឥឡូវយើងចូលមកដល់វគ្គកាត់តទាំងអស់គ្នាយើងចូលទៅ CapCut មកអូខេឥឡូវយើងចូលទៅ new project យើងចូលទៅ video ដែលយើងបានថតមិញមិញចាំខ្ញុំកាត់វីដេអូហ្នឹងត្រឹមតែខ្ញុំត្រឹមសូត្រធោអូត្រឹមតែដំណំនេះកាត់យឺតស្លីតមកដល់ខ្ញុំស្លីតមកហើយសម្រាប់អហ្វេខ្ញុំមិនដាក់នៅក្រោមវីដេអូនេះដល់គេតែងយកបន្តឲ្យអូខេអញ្ចឹងពីបន្តមកទៀតខ្ញុំកាត់ត្រឹមនេះចេញខ្ញុំយកតែ background នេះទៀតទៅទេហើយខ្ញុំកាត់ត្រឹមនេះចេញទៀតមកហើយខ្ញុំកាត់តេទៀតឲ្យវែងមកត្រឹមនេះមកឲ្យឃើញមនុស្សអូខេអញ្ចឹងសម្រាប់វីដេអូនេះយើងថតពីប្លង់នេះគ្នាប្លង់ទី1យើងកាត់យើងថតលក្ខណៈគួយចាក់ភ្នៀនហើយសូត្របាលីអូខេហេខ្ញុំកាត់វ៉ៃនេះកាត់នេះវិញតិចទៀតគឺវាណាឲ្យស្អាតនេះបងប្អូនគេបន្តមកទៀតខ្ញុំធ្វើការ add effect ដល់ខ្ញុំជួយទៅ overlay ហើយយកពាក្យថា add overlay គេខ្ញុំ add effect នេះមួយទី1កាត់មកហើយខ្ញុំកាត់ត្រឹមនេះកាត់ត្រឹមផ្កានេះចេញនេះកាត់វាមកយកស្ទីតហើយ delete វាចោលមកហើយនេះតោះគ្នាយកពាក្យនេះចុចលើវាទៀតមកចុចយក effect ហ្នឹងហើយនេះតោះគ្នាយកពាក្យថានេះអស់មកយក remove bg អូខេហើយយកជ្រុំ marquee ហើយយកគូសលើវាចេះមកអូខេតែប៉ុណ្ណឹងយកអាចស្រីថែមបានចឹងយើងមើលទៅថយសមអត់ដាក់ទៅដៃទៅដៃរបស់យើងកន្លែងនេះអូខេអូខេលុយហ៎ពីអាចស្រីវាធំតិចមកហ្នឹងវាតូចពេកយើងស្រីធំមកអត់សល់ឲ្យធំណាយើងត្បូងយើងអាចដាក់ទៅតូចប៉ុណ្្នេះក៏បានដែរហើយកាត់អាខាន់ឲ្យតូចតបទីយើងដាក់ play មកអូខេគេបបធំហើយប៊ូមហើយមួយទៀតយើងដាក់ overlay មួយទៀត effect មួយទៀតចូល effect មួយទៀតអូខេនេះ effect នេះគឺផ្ទុះហើយមានសំឡេងអូខេខ្ញុំកាត់ត្រឹម effect ហ្នឹងកាត់ត្រឹមនេះអាវា load នេះអូខេចេញចេះចឹងនឹងភ្លេចវាមកហើយយើង delete វាចោលហើយចាប់អូសវាមកឆ្វេងមកមកហើយយើងសេរីមកខាងក្រោមទៅចាប់វាមកខាងក្រោមតិចមកយើងព្រិចវាធំតិចមកនេះតាគ្នាតបទីនេះតាគ្នាយកកន្លែងមិញដែរជ្រុំ marquee ចូល remove bg ជ្រុំជ្រុំ marquee ហើយ select វាមកអូសវាមកមើលនេះតាគ្នាប៊ូមហេចឹងកន្លែងនេះអ្នកនរកន្លែងកូនទេអ្នកនរឲ្យត្រឹមមកយកអូសត្រឹមនេះកាត់ត្រឹមនេះហើយយើងព្រិចវាធំតិចមកណាចឹងខ្ញុំកាត់ត្រឹមនេះខ្ញុំព្រិចឲ្យធំវិញត្រឹមនេះខ្ញុំសូមឲ្យរុងដីយើងក៏បានដែរចឹងយើងសូមព្រិចអាហ្នឹងឲ្យធំតិចមកអាចព្រិចធ្វើ
ើញណាឲ្យវាសំរុំអ្នកទាំងគ្នាមើលឃើញដល់ស្អាតអានេះតើសំទេពីការនេះចាញ់ប្រាំនេះទៀតឲ្យវាសំទៀតសរីមកស្មើគេនិយាយនៅទៅក្បាលវីដេអូខាងលើនេះអញ្ចឹងនេះតើគ្នាអាចសរេឲ្យវាធំជាងតិចទៀតទៅព្រះត្រឹមនេះឲ្យធំជាងត្រឹមនេះឲ្យធំនេះត្រឹមនេះឲ្យធំមកនេះរួចបាំងឲ្យបាត់ចេះមកណានេះចឹងខ្ញុំសរេត្រឹមនេះឲ្យបាត់ត្រឹមនេះចុះចុះតានេះតនេះតនេះគឺបឹមមកហើយនេះតនេះអាចកាត់ជើងហើយនេះតនេះផលិតអានេះឲ្យទៅឆ្ងាយមកខ្មោចវាឃើញបើយើងផ្ដេកឲ្យវាសេញសិលនេះក៏បានដែរអូខេអញ្ចឹងខ្ញុំកាត់អូខេបាទនេះតនេះឃើញអូខេលោយ៉ាងយីអាចសេរីអានេះកន្លែងនេះអ្នកនរគ្នាអាចសេរីកន្លែងណាក៏បានដែរអ្នកនរគ្នាបន្ថែមបន្ថយខ្លួនឯងអ្នកនរគ្នាទៅពេញចិត្តប៊ុំហើយយើងអាច export វីដេអូអីយ៉ាអេសស្រ័យខ្ញុំអាច export វីដេអូចេញហើយអ្នកនរគ្នាមើលខ្ញុំចេះ export មកអរគុណជាជាថាដាំងហើយជួយមើលវីដេអូទាំងអស់គ្នាអូខេអរគុណដល់អ្នកទាំងអស់វីដេអូខ្លីមានតែប៉ុណ្្នឹងទេពាក់ព័ន្ធនឹងរឿងបង្ការកាត់វីដេអូបំបាំងកាយវាថាដោយប្រើវីតាមីនអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាហើយកុំភ្លេចជួយ Subscribe ជួយ Share វីដេអូទាំងអស់គ្នាបាយបាយជួបខ្ញុំផ្សាយវីដេអូក្រោយ